លក់ទាខ្វៃដាក់ពយួរបានច្រើនប្តីខ្ញុំគាត់ចូលចិត្តទាខ្វៃបងប្អូនហើយតម្លៃវា128 49 This one ធំហ៎ Yeah, take that one. Can you take this one better? This one right here. ជ្រូកខ្វៃដែរ Extra sauce? Yeah. បងប្អូនជ្រូកខ្វៃមានធំមានទួយអូមានសាច់ជ្រូកសាច់ស៊ីវបងប្អូននេះនេះជើងមាន់ណាបងប្អូនគេបកឆ្អឹងឲ្យស្រាប់1ផោន10រៀល99មានតាំងពីចំពោះទាដែរបងប្អូនតែថ្លៃណាបងប្អូនហើយមានកោះមាន់ថ្លាមាន់នេះមានតាំងពីជាជ្រូកមានពវៀនជ្រូកមាន់មានតាំងពីមាន់ខ្មៅដែរបងប្អូនគេលក់គ្រប់សពមានតាំងពីឆ្អឹងពោះគោអីនេះបងប្អូនងាយស្រួលណាមានតាំងពីកតុយគោបើខាងរដ្ឋខ្ញុំគឺអត់មានលក់សពគ្រប់មុខអញ្ចេះទេបងប្អូនថាសាប៊ូត្រីណាបងប្អូនសិតតាត្រីតែកន្លែងកក់ណាបងប្អូនអត់មានត្រីស្រស់ៗទេព្រោះអ្នកនៅសំរីសាប៊ូតាញ៉ាំរបស់គ្រឿងកន្លែងគេដាក់កក់ប៉ុន្តែត្រីខ្លះខ្ញុំស្គាល់ត្រីខ្លះខ្ញុំអត់សូវស្គាល់ដែរប៉ុន្តែឃើញមានកូនកពឹសទូចទូចបងប្អូនចង់យកទៅចៀនញ៉ាំហើយស្លម្ជូរមានតាំងពីកូនត្រីទូចទូចដែរហើយត្រីខ្លះខ្ញុំស្គាល់ឈ្មោះត្រីខ្លះក៏អត់ស្គាល់ដែរបងប្អូនមានតាំងពីអន្ទង់ត្រីរស់ត្រីដៀបគេកាត់កង់ទូចទូចច្រើនមែនតែនគួងគេធ្វើឲ្យស្រាប់ចឹង3 699ចាក់ខ្វៃ2ចឹង2រៀល60សេនហើយមានលក់បង្អែមគ្រប់មុខបងប្អូនមួយកែវខ្លះមាន2 60សេន3រៀល99ហើយពេលខ្លះយើងថាជិលធ្វើបង្អែមទៅយើងមកទិញគេធ្វើឲ្យស្រាប់ៗចេះមួយយ៉ាងដែរបងប្អូនហើយរសជាតិឆ្ងាញ់នំរបៀប mochi មានអានេះ peach ពណ៌ pink ស្អាតបងប្អូននេះមានដូចនេះ melon 4រៀល9អូមានអានេះដែរនេះ orange មានគ្រប់ពណ៌បងប្អូនអូថាបងប្អូននេះ2.79បាទនេះ mochi វាមាន bean ហើយជាមួយនឹងដូចល្ងបងប្អូនស្វាយហើយស្វាយគេមានតែពីរប៉ុន្តែទុនបងប្អូនហើយអានេះទូចទូចឡើងច្រើនមែនតែនតើអត់ឃើញដាក់តម្លៃអូដាក់មួយផោនវា4រៀល99បងប្អូនបងប្អូនមានស្វាយនេះដែរតែអត់ស្គាល់ឈ្មោះស្វាយកែលមៀតក៏អីបងប្អូនម្នាក់ស្វាយនេះបោះផ្ទះលេខ2បងប្អូនមួយផោនវា7រៀល99អត់ញ៉ាំទេបាក់ឡានមកនៅសកម៉ាន់តូបងប្អូនទៅទិញបន្លែទីអីព្រោះអីសបោព្រោះនៅខាងរដ្ឋខ្ញុំអត់សូវមានលក់បន្លែច្រើនដូចនៅខាងកាលីហ្វ័រញ៉ាបងប្អូនគេថាបន្លែល្អល្អមានស្រស់ស្រស់ចេះរាល់ថ្ងៃនិយាយពីលៀបបងប្អូនខ្មែរគាត់ចាប់បានណាបងប្អូនហើយគាត់យកមកលក់មក Ziploc ធំ30ដុល្លារបងប្អូនថ្លៃគាត់ចែកឲ្យមកពាក់កណ្ដាលហើយយកមកបុកអំបិលម្ទេសនិយាយថាអំបិលម្ទេសបងប្អូនហើយក៏លេបទឹកមាត់ហើយមកយកទៅហាព្រោះអីនៅខាងរដ្ឋខ្ញុំអត់មានលក់អីបងប្អូនអញ្ចឹងទៅមួយឆ្នាំញ៉ាំបានតែម្ដងនឹងឯងយកមកហើយនឹកបាយកកជាមួយនឹងទឹកអំពិលទុំនិយាយថាជាតិណាបងប្អូនគាត់តែឃើញហ្នឹងក៏ស្រក់ទឹកមាត់ដែរទ្របពុតញងអ្នកមីងគាត់បេះមកឲ្យច្រើនពេកឥឡូវខ្ញុំបេះខ្លះយកទៅលាងហើយខ្ញុំលាងទុកនៅកន្លែងកក់បងប្អូនទ្របពុតញងនេះពេលខ្លះខ្ញុំរកអត់មានទេពេលខ្លះមានក៏មកថង់ទូចមួយឲ្យ5 10ដុល្លារថ្លៃមែនតែនចឹងទៅយើងលីងហើយយើងទុកនៅកន្លែងកក់ហើយម្រះព្រៅពេលខ្ញុំទិញយកមកនេះបងប្អូនថោកមកថង់2ដុល្លារខ្លះទៅក៏រៀងលួយព្រួយបានធ្វើឥឡូវខ្ញុំយកវាទៅស្រស់ហើយយើងទុកនៅកន្លែងកក់ស្រួលពេលដែលយើងស្លទៅយើងមានហើយស្រាប់ហើយឈ្ងុយទៀតបងប្អូន។